tính nha, xong tô này là ngực tính. Ăn đi, ăn đi, ăn con.
គេស្រឡាញ់ចឹងចារាប់អានឲ្យបានច្រើនច្រើនចាសសូមអរគុណប្តីរបាកញ្ញាដល់មុខចាស់នេះឡើងទៅកាត់នំឯបាទហើយអញតាមមួយឡើយហ្នឹងអាឡាទៅមិនទួប្រុសតែបានមិនទួស្រីឡើងកាត់ឯបាទស្រីថាចឹងចង់ដល់វគ្គជិះសេះកំបានអត់សេះអីអត់យើងវគ្គអីវគ្គពិសេសអូវគ្គពិសេសអីលឺវគ្គជិះសេះអីវគ្គជិះសេះអីនៅហ្នឹងហ៎ឲ្យដល់ទឹកស្ទីវស្ទីវនៅក្រុមលឺជិះសេះគេហូបងដល់ពេលខ្ញុំឃើញគាត់កាយអញ្ចឹងខ្ញុំមានអារម្មណ៍ថាជួយអត់ជំនួសគាត់តែខ្ញុំអត់ចង់បានប្តីសោះមិនបានចង់បានខ្ញុំខ្លាចគេជិះគេជន់ណាអូយបែកខ្លាចជិះអត់ដល់ឡាស់ណាបងអីមើលបងចឹងគេថាចេះតែមានប្តីជិះជន់រហូតអូយឯងចឹងអត់យកប្តីត្រូវហើយចាញ់បោកចាស់ចាស់ទេមកហ្នឹងឯងបងខ្ញុំគិតថាបើចាញ់បោកចាស់ខាងបើចង់បើគាត់យកប្តីឯងអើតែចាញ់បោកចាស់ចាស់ថាយកប្តីយកប្រពន្ធទៅកក់ក្តៅកក់ក្តៅម៉ែហ្នឹងឯងមានកក់ទេអាកាននៅតែឯងដេកលាកផោអាវដល់មានគ្នាតែនិយាយអីហ្នឹងងារដល់ងារឡើងហ្នឹងបាទរួចទេណាបាទយើងចាប់ដើមចែកបាទចែកភូកំជ្រួចទៅមកបងចាបាទចែកភូកំជ្រួចរួចហើយយើងអុចមានទេមានភូកទេបាទ spray កំបាំងបាញ់ចាំវគ្គពិសេសនៅខាងលើឆាកនេះសូមយើងបាញ់តែម្ដងសូមជម្រាបព័ត៌មានទៅដល់កូនប្រុសស្រីផងដែរបាទយើងស្គាល់ចិត្តគ្នាតាំងពីព្រឹកមករហូតមកដល់ស្មាននេះយើងនៅតែជួបគ្នាដដែលអញ្ចឹងពេលដែលបងដំណើរមកសន្សំសន្សំស្រាប់តែមានករណីមានកុងត្រូជាជុះគេតាក់តាមផ្លូវបាទបាទកុងត្រូគិតជាចំនួនខ្សោយខ្ញុំផ្លាប់តែឃើញកុងត្រូគិតលុយអើគិតលុយកុងត្រូផ្លូវអានេះកុងត្រូមនោសញ្ចេតនាស្នេហាកូនកន្លោះកូនកំមុំគេគិតជាចំនួនខ្សោយអើខ្សោយច្រឡំចាគិតជាចំនួនខ្សោយបាទហើយចុះប៉ាម៉ាក់ជឿមកដែរចាមានបើថាមានប្រវត្តិអូនេះបាទអំជើញមកមកអំអូជាពីដែរខ្ញុំនឹងនិយាយបាត់អូយអំខ្ញុំនោះអំជើញឡើងតាមសេរើអំចាមកខាងនេះដល់ប៉ាណាអំអំខ្ញុំគាត់អ្នកកពួតដល់អញ្ចឹងទៅគាត់គេនិយាយសរើសរើអញ្ចឹងកពួតនោះនិយាយតាមកពួតសបាយចឹងណាអូនអូមិនបងគាត់និយាយព្រោះណានិយាយថ្ងៃនេះថ្ងៃនេះទៅឆែទៅអត់ទៅឆែទៅឆែច្រូតឈើអស់ម្លាំងឡើងចង់ប្រូតលុយយាយស៊ីតាមលំឡាយវាដាច់យើងដាច់លើគាត់និយាយចឹងមែនណាពីភាសាទៅគាត់ណាទៅឆែទៅយកប្រេងកពួតចឹងទៅឆែច្រូតឈើផឹកមិនធ្លាក់ពីលើសរើលើជើងធ្លាក់លើសរើចាចាប់លើចដើបងណាចានេះអ្នកម៉ាក់អ្នកម៉ាក់ខាងកូនប្រុសមកបាទអ្នកម៉ាក់ខាងកូនកំឡោះចាចាតែអ្នកមានកូនណាបងណាបាទសូមសម្លេងផ្ទះដៃជូនម៉ាក់ប៉ាកូនកំឡោះកូនកំមុំ
2គូពិសេសនឹងមកបាទចាគូពិសេសទី1ឡើងមួយចំហៀងហើយនៅសល់គូពិសេសទី2បាទហើយណាហ្នឹងនៅមកហើយបើជំរាបសួរអៃអាដាមបើជំរាបសួរលោកចន្ទាវបើជំរាបសួរអៃអាដាមខាងកូនកន្លោះហើយហ្នឹងឡើងអៃអាដាមហើយបាទតើជំរាបសួរញឹកទីអត់បានលុយបាទជំរាបសួរលោកចន្ទាវស្អាតណាស់លោកអើយជិះវីដេអូឈុតរហូតដល់វិព្រឹកដល់ព្រះងាតសមហើយលោកបាទចូលគិតចិត្តគ្នាទីមកបាទឥឡូវនេះប៉ាម៉ាក់ផ្ដងវត្តមានហើយដែលឡែកអូនអូនឬក៏បងបងយុវជនណាក៏ដោយដែលមានអាស្ប្រៃហ្នឹងកុំកឡុកខ្លាំងនិយាយមែនណាកឡុកខ្លាំងវាដាច់អាកលាស់ក្នុងបញ្ញត្តិចេញឯងតែដាច់កលាស់វាខូចកលិបពេលយើងទៅលេងភ្នំកលែនវាអាចធ្លាក់កឡុកខោកលៀនក្បែរគុំកលាញ់គ្រាន់តែស្ប្រៃមួយសោះណាណៃដល់ភ្នំកលែនហើយវាអស់អញ្ចឹងកុំកឡុកខ្លាំងគ្រាន់តែថារៀបបាញ់យើងកឡុកតិចបាញ់បើមិនជឿបាញ់អត់ចេញឡើយណាចាឥឡូវចេះទៅបងស្ប្រៃហ្នឹងយើងចេះទៅយើងមានវគ្គពិសេសមួយទៀតណាវគ្គពិសេសមកយើងដល់ពេលវគ្គពិសេសខាងកងកឡុកខ្ញុំឲ្យស្ប្រៃបាញ់មាត់ពិធីកោបាទអូយឲ្យខំបាល់បលយោអាមាត់គ្នាឆែកទៅសាររឿងកំប៉ុងនោះហ្នឹងណាបាទតោះរួចហើយណាត្រៀមតែម្ដងហើយហើយអត់តន់ខាងវីដេអូបាទធម្មតាឲ្យតែពេលខ្ញុំជួបជាងវីដេអូក្មេងៗខ្ញុំតែងតែនិយាយថាអ្នកកាន់កាមេរ៉ានោះអនាគតដល់កាមេរ៉ូកឯកាមេរ៉ូកាមេរ៉ូតែដល់គាត់នេះចាស់អត់ហ៊ានថាកាមេរ៉ាកាមេរ៉ូគេយើងថាគាត់កាមកាមេរ៉ាចឹងតិចតិចទៅជាកាមេរ៉ូហើយអីបងឯងចេះតែមានប្រអាប់បាទព្រាមណាបាទនិយាយទៅតាំងពី79ថតតរុងរហូតអត់ឈប់អត់អីទេអីបាទឥឡូវក៏ឈប់ឯតាបងជាងថតជើងចាស់បាទចាឥឡូវក៏ឈប់ហើយក៏ឈប់ហើយឈប់ហើយឈប់បន្តដំណែងថតឲ្យកូនគាត់ម្ដងអូក៏មកថតវីដេអូម្ដងដែរចាក៏មកថតវីដេអូម្ដងបាទអរគុណឈរជើងបានយូរជើងគេបាទមានតែគាត់ទេមកកំពុងឆ្នាំងហ្នឹងបាទមិនមែនជើងចាស់ជើងស្អុយកញ្ចក់ឯណាបាទជើងចាស់ជើងយូរបាទតោះរួចទៅកំពុងកំពុងមកវាយប្រឡងចាំផ្លែតបាទកុងត្រូលត្រៀមចាហើយកូនកន្លោះកូនក្រុមយើងត្រៀមចំនួនខ្សើតឲ្យបានច្រើនខ្សើតបាទចាំមើលកូនកន្លោះខ្ញុំឈ្នះកូនក្រុមអ្នកខាងនោះអត់តោះត្រៀមតាមលីសបាទ1 2 3អូជាប់មួយបាទអូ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 មួយសោះអូមួយស្មើចិត្តចិត្តសំខាន់នេះគឺជាវាសនាដែលបានតាមពីមកពីអូបាក់ចិត្តគ្នាអូសំភោគគ្រប់ត្រូលណាលោកយើងបកតាមវាតាបកនាំទៅស្ងាយព្រោះរអូនទៅពីមិនរកចាំហើយI'm not afraid to die.
មត្តបារួមជាមួយនឹងកូនកលោះកូនកំមុំបាទព្រៀមបាទចាំវីដេអូចាប់ខ្លួនបានស្អាតបាក់ឈរខិតចិត្តកូននេះតើអូយម៉ាក់ដូចខ្ទាបដល់កូនខ្ពស់សំសៃអង្កលកំណើតកូននោះផ្សំតនិចដូចចុងណោតដល់បាទបាទអរគុណព្រៀមចាំមកធ្វើណាបាទមកនឹងកូនកន្លោះកូនកំមុំលើកដៃសាភះឡើងទៅគ្នាបាទបាទគ្រប់ភ្ញៀវកិត្តិយស3ដងបាទគ្រប់លើកទី1គ្រប់លើកទី2គ្រប់លើកទី3កូនកន្លោះកូនកំមុំនៅនឹងបាទមកសំតណែអើអត់បាច់ទេច្រឡំវិធីការកូនកន្លោះកូនកំមុំបាទមកសំតណែច្រឡំគូផ្លិចនឹងអីចេះទៅម៉េចមុនបាទមកទៅយើងទៅមុនទៅទៅតោះទៅចឹងអញទៅអូនិយាយហីចានេះតាមកខ្ញុំឆ្ងល់មិញនេះកូនកន្លោះកូនកំមុំមកនិយាយព្រៀកគេតោះមកហើយគ្រូលោកព្រៀកអានេះខ្ញុំឡើង2នាក់មនីអត់មានណាដាក់ control បើស៊ីកបាកាក់បន្តិចជួយអត់មានតោះអរគុណច្រើនឥឡូវនេះបាទអឺសូមអញ្ជើញឲ្យកូនកន្លោះកូនកំមុំបែរមុខមកប៉ាម៉ាក់ខាងកូនកំមុំអូនណាចាកូនកំមុំអូប៉ាចេះអឺកូនកន្លោះទៅខាងនោះប៉ាមកខាងនេះម៉ាក់ខិតទៅមុខបាទអីកូនកំមុំអូនខិតទៅក្រោយទីឲ្យម៉ាក់ប្រឆិតម៉ាក់មកក្រោយវិញនោះម៉ាក់អឺទៅជិះកុំឆ្ងាយពេក